ចានេះខ្ញុំច្រឡំបាទចានេះមកចេញដៃអាត្រីកោនបាទចាំតិចបាទយើងមកផ្ញើភៀវបាទបាទខ្ញុំតាមTelegram ឲ្យទៅក្រុមវិញនេះមកយើងពិសេសបាទទាំងអស់នេះបើមើលតើវាយ៉ាងម៉េចវិញបាទប្រូបាទយើងឃើញហ្វាល់នេះអញ្ចឹងបាទបាទលេង វាបើកកត់ភៀវគាត់បើកចេញមកវាចេញប្រូក្រាមអូតូម៉ាទិកមិនបាច់ចាំទៅបើកប្រូក្រាមអីទេគឺវាបើកពាក្យអូតូម៉ាទិកមកទេបាទបាទហើយភៀវមកឃើញរៀងដីនឹងហើយគាត់អាច បើសិនជាផ្ញើរៀងដីរបៀបនឹងឲ្យភៀវភៀវស្វ័យចិត្តយើងនិយាយថាមើលទៅវាយល់បាទវាអបបាកនឹងបើផ្ញើតពងទៅដឹងថានឹងមិនដឹងទេរៀងមិនបាត់មិនចឹងទេបាទបើយើងផ្ញើរៀងដីទៅប៉ុណ្ណេះទៅគាត់ស្វ័យចិត្តទេដឹងថាទេវាចឹងហ្នឹងបាទហើយមិនបាច់ចាំឲ្យគាត់ទោះជាគាត់មិនចេះបើក៏គាត់អាចជួយទៅវាចេញឲ្យចឹងមិនថាខ្ញុំយកប្រូក្រាមនេះមកគឺចែកម្លែងអស់គ្នាថាអានឹងវាស្រួលចឹង យកតែឲ្យភ្ញៀវគឺភ្ញៀវសំខាន់បាទតែឡាយសិនតែឡាយសិនគាត់យើងផ្សេងអាចចង់ឲ្យតែប៉ុណ្្នឹងឯងបើខុសពីហ្នឹងមកវិញទេដូចតែគ្នាទេដូចតែគ្នាទេអញ្ចឹងជីតាមើលអានោះដូចជាអានជីអានោះគឺគ្នាបាទនេះបាទជីពីបាយតោះទៅទៅធ្វើគ្នាបាទជីតាមានអញ្ចឹងបាទអូខេចឹងអានឹងទីតាប្រូក្រាមនេះខ្ញុំចង់ចែកចម្លើយបើប៉ុណ្្នឹងហើយចេះប្រើណាអារីបាទលោកគ្រូចង់ខយ ឥឡូវយើងចូលទៅ Map Plus បាទ Map Plus តាប៉ិតការងារច្រើនមាននៅ Map Plus